William Real. Ê, Mark, không dung rồi. Rong thấp. Ai, bà Mark. Tôi tìm phê rồi. Chạy rong thấp phê. Con trai chỗ kia. Vô một sao đi vô một thương. Mình bắt trong chuyện đây hơi chuyện đi lâu đi bàn thờ kìa bọc côn phật phật được không mình bắt trong đốt cả đá đốt xe ơi mà tên mình phật phật bà được xong hộp ในขนมจะหนาวบองปอนต่างออกขนี้ขยมอาจจัดตกทายจีบอ้นหรือก็จีบองในเมียนจีเพียบทูเทียเจียงเกยหายขยมก็เจโกจมโฮในเศรษฐกิจกูซาทอมบอกขยมต่างหมู่พองได้อันเดียไปแดงใจดอกูซาทอมมีในทางยมจับรอเปียปกมาได้บองขยมปอนขยมหาชีนดอกขโมยเตียดเพียบทูเทียบอกขยมนั้นบานบาดสายแต่ดอยเนาะมนุษย์จำนวนตีใบในกูซาบอกขยมมาบองปอนออกขนี้แต่บัดนั้นยมเมียนจีเพียบทูเทียเจียงเกยนงจะหนาวบองปอนแมนปอนได้อยู่ๆเหมือนดองยมเมียรำท่าหาไว้บ้านจีวิตขยมเทวดาจามาอ่อยเตยตัวคอเตยกรบใบพยางในขนมโขซาจับตั้งแต่ปีขยมอตอนใจโหลอยบานเฉินนะบองปนออกนี่ป่ะยู่ๆมันดองทั้งก็กัดได้ทายอย่างฮอตปันได้กำลังจัดทั้งก็ตลอดมาไว้ในปีใดยมเคยเพียบริจดีได้ครัวซาขยมตัวบ้านในปีใดเมียนการวิธีจุบจมแบบนี้จีบเส้นในปีใดขยมกระเลยแต่เมื่อวิดีโอการปีบอลโจชนำขมายกระหลองเตยนั้นเฟื่อยขยมดังทามาดอไว้นี่คือขมีนเอาไว้ได้สบายเจียงบานจุบจมครัวซาบองปนโกนขโมยหายเมียนไม้ในจีมหลบนู่เตสมับขยมมาบองปนต่อขนี้หาปงมาได้ขยมเมียนไว้สตาร์ตรงจัดได้จังขยมดังทาเปวเลียได้จุบจมครัวซาแบบนั้นคือเมียนเหมือนจราอันเตียนู่เตในขนมอยากเปมาชนะจนการสกปรกจ้าก็อาจแปรปรวนเลื่อนกระตานังให้เตอปีมาชนะต่อมาชนะยอมใจแต่จำนายเปวเลียในขนมลองไงบนเตียนทอมแบบนี้จมวยกรมครัวซาขยมใหญ่เตอคือยมเมียนลานเมียนเลยแต่ยมอดดาเลงแคชง่ายใหญ่คือยมเตยแต่ตลับแต่จุบจมครัวซาไม่บองปอนบองยมเปบนโจชนะก็ลองเตยนั่งทำไมนั่งคือบองปอนดังไงขยมจำนายทาวิกา$70,000จำนายเชียง$8,000ดำใบกายชนายแต่ปกมาได้กำลังเว้งหยิบจำไว้สะอาดได้$4,000เตี้ยคือจำนายตะเลกาหบจบจำนายเลือเพสเจจำนายเลือกาจูนสัญญ์บองปอนโกนขโมยในเปบอลโจชนำไม่กระหลองได้นั่งจังได้ซาแต่เห็นใจเลยเอาเฉินได้ยมจอมมาประหารบับปิศาจได้ยมจำนายในขนมเปบอลโจชนำกระหลองเตอมนหนังชินตะดอลกาผลัดเมตกาเซ็งปุยยมจองตกเวียเจียนุสาวรีสมัยมือชนำคอยยูได้บองปนออกเนี่ยได้เปเมียนบอลเตียนทอมคือขยมคือจีบังโกในเศรษฐกิจกูซาบ้านในทาขยมแต่โจโครนเตอบังกอปะยาการิในขนมกูซาตามายากาจำนายทุนเทียนนำไปเรียบจำกรรมวิธีเรียบจำหอบอาหารให้หนึ่งเมียนอุปกรณ์เซ็งนำไปกับดอกปะยากาฉะนั้นนิยมจังออยปะยากาบนโจชนำเข้ามาในประเทศตาใจโอนุมาการแต่รีดีจีงชนำมุนนำมุยมจังออยโอนุมากอดเมียนมโนสินเจตนาดอกจอบจมวยประเทศนั่งดอกจอบต้องตานั่งไงคือจีประเทศกำเนิดปกบกอดออยก็จีประเทศตาใหญ่จังออยกอดสกอตาสกอใหญ่สกออมสกอปูสกอมิงสกอบองปอนจุดมวยกอดในของประเทศนั่งจังได้ยมก็จับดามเรียบจำประเทศตาใหญ่บกอดออยสะอาดจิมมุนประเทศนั่งกาปียมทเวอร์ตัวเกือตอนเมียนปีดานได้ออยจะแกนใบก็ตอนเมียนทำเตอได้ปูเพลิงก็อดบานบอมแปะทำเตอได้จังได้ยมก็บานออยเจียงเกเรียบจำดามปูเพลิงปีดานจับกังหาเครื่องสังหาเริ่มต่อสมยาบดับมาเซนเจาดับสลงดับไอจังเตอเรียบจำดำสมัยเธอส่วนหมกเตะตบไตเนื้ออ่อนนั่งไอประปนย้อมกอดโจจัดเธอมาหอบจะเธอกอดก็โอเคเอายมนั่งเธอจะแขนบายเอาไม้ปลาบานสูบโบลเตอร์เฟอจอดเฟอลางจังเตอก็โจ$5,000เชียงมีไหนมาปนเรียบจำหายสะอาดผมเปะมาเส้นเจาะไอจังเตอเปโจชน้ำคายกระดาษครั้งไอจีใช้คายนี่ก็กระดาษได้จังเปนาไม้ปลากดออกกำลังเมาปิจการหรือกดฮอตน้อยกดสมัยบางเส้นเจาะน้องเต้นตั้งดักฮาเรียได้เจาะเสพไอเปได้โอนุมาหรือก็บองโอนโกนขโมยขมิ้นเตอไอนั่งจองเล่นในน้องเต้ก็จะเจาะสรัวเล่นในหมกเต้เปมาลบสตมจังเตอเมียนเวียสมาเมียนไอรถเล่เมียนซาเปตงบากลามจีสกีไอจังเตอนะยอมเจาะเกิดจังเต้เรียบจำหายจังเตอเมียนปูเมียนเพลิงเมียนเพ
ការភ្ញីអីរៀបចំពេលចូលឆ្នាំហេស្អាតនិយាយចំទៅជីកាត់សឹងមកភូមិផ្ទះម៉ែប៉ាខ្ញុំស្អាតជាងគេភ្លើងភ្លឺបងបងប្អូនអរគ្នាបាទចូលឆ្នាំកន្លងទៅហ្នឹងខ្ញុំចុះទៅលេងផ្ទះថ្ងៃទី12ខែមេសាដោយសារថ្ងៃទី13ហ្នឹងគឺបងប្រុសធំរបស់ខ្ញុំដែលធ្លាប់បួសនៅវត្តហ្នឹងគាត់ក៏បានរៀបចំសែនព្រេនជាមួយនឹងភរិយារបស់គាត់បានធ្វើសែនព្រេនសិនបាទមិនទាន់រៀបចំកម្មវិធីអីធំដុំទេចឹងទៅខ្ញុំទៅដល់ផ្ទះថ្ងៃ12ហ្នឹងរៀបចំក្តាមសមុទ្រកំងពីកែបមកម៉ួយដាក់មក30គីឡូដាក់ជូនចាស់ចាស់រៀបល្ងាចហ្នឹងញ៉ាំជុំគ្នាទាំងអស់ទៅដាក់ធុងបាសឈុតបាស JBL របស់ខ្ញុំហ្នឹងរំលេងមួយសាច់ញាតិជិតខាងបងប្អូនចឹងទៅផ្ទះខ្ញុំគឺចឹងឯងបងប្អូនអរគ្នាគឺផ្ទះឪពុកម្ដាយខ្ញុំហ្នឹងគឺជាកន្លែងដែលសាច់ញាតិជិតខាងបងប្អូនហ្នឹងគឺមកញ៉ាំអាហារឆ្ងាញ់គឺអត់មានអស់លុយទេបើតាមលទ្ធភាពរបស់ពួកគាត់សិនអ្នកខ្សត់ខ្សោយដែរគាត់អត់មានលុយហូបរបស់ចឹងទេប៉ុន្តែដល់ពេលខ្ញុំទៅចឹងទៅគឺអូមហូបពិនិត្យណាបាទក្តាមសមុទ្រមឹកបកាស្អីមហូបឆ្ងាញ់ណាបាទហើយបើនិយាយពីស្រាវិញគឺហូបអត់កំណត់ទេចង់ហូបប្រហែលហូបទៅធុងបាសមានព្រោះចង់ជ្រៀងទៅចង់រំទៅនិយាយរំណាក៏ដឹងថាម្ចាស់ផ្ទះហ្នឹងគឺចិត្តទលាយដែរម៉ែប៉ាខ្ញុំហ្នឹងបាទគាត់សបោញាតនិយាយដល់ថ្ងៃចូលឆ្នាំហើយអំឡុងពេលចូលឆ្នាំ3ថ្ងៃហ្នឹងគឺខ្ញុំចំណាយពេលជាមួយគ្រួសារនៅផ្ទះអត់សូវចេញក្រៅទេសូម្បីជិះមើលភូមិអីហ្នឹងក៏មិនសូវបានទៅមើលទៅវត្តអីហ្នឹងក៏មិនសូវបានទៅដែរព្រោះខ្ញុំចង់ចំណាយពេលជាមួយគ្រួសារពេលព្រឹកគឺខ្ញុំជូនប្រពន្ធខ្ញុំទៅផ្សារទិញម្ហូបនៅស្រុកកោះធំផ្សារកោះធំហើយទិញម្ហូបសាច់ឆ្ងាញ់មានសាច់អាំងមានបកងកោះធំអីចឹងទៅបកងទលេអីខ្លះចឹងទៅមកណាមានទាកប៉ាអ្នកចិត្តខាងទិញមកចឹងទៅសាច់គោអាំងសាច់ជ្រូក3ជាន់អីមានសពគ្រប់បែបយ៉ាងចឹងទៅញ៉ាំដល់សៀលទិញចឹងទៅគឺនៅមុខផ្ទះផ្លូវបេតុងមុខផ្ទះឪពុកម្ដាយខ្ញុំហ្នឹងគឺគេតែងតែមានយុវជនយុវនារីគេមកលេងជិះលម៉កបាញ់ទឹកតាមផ្លូវហ្នឹងអ៊ូអបាទអ៊ូអសប្បាយផ្លូវហ្នឹងគឺល្បីលេងទឹកហ្នឹងចាប់តាមពីមានផ្លូវបេតុងមកគឺល្បីចាប់ដើមលេងច្រើននៅមុខផ្ទះហ្នឹងហើយខ្ញុំក៏បានរៀបចំអាងទឹកអាងអីអូនម៉ាឲ្យក្មេងៗលេងទៅមានម្សៅមានម្ហូបមានអីញ៉ាំចឹងទៅទឹកសុទ្ធស្រាបៀអីចឹងទៅអ្នកណាបើកមកចូលកាត់យកចូលហូបទៅមិនចេះអស់ហូបទៅអត់ប្រកាន់ទេបាទហើយសាច់ញាតិចិត្តខាងấyគឺគាត់មករំលេងមកច្រៀងលេងចឹងទៅច្រៀងព្រោះខ្ញុំជូនលុយគាត់បន្ថែមទៀតអញ្ចឹងទៅអញ្ចឹងគឺសប្បាយបងប្អូនសប្បាយតាមបែបលក្ខណៈគ្រួសារបែបលក្ខណៈអ្នកចិត្តខាងអញ្ចឹងឯងហើយខ្ញុំក៏ចូលរួមលេងមួយក្មេងៗអញ្ចឹងដែរទៅបាទប៉ាត់ម្សៅប៉ាត់អីចឹងទៅមុខផ្ទះហើយដល់ពេលមុខផ្ទះខ្ញុំនឹងមានធុងបាសអីលាន់ព្រោះទៅក្មេងៗគាត់ចេះតែមករំនៅមុខហ្នឹងទៅខ្ញុំក៏បានចែកសាប៊ូកក់សក់ភាពព្រីមៀមសម្រាប់ឯកទេសទប់ស្កាត់សក់ជ្រុះហ្នឹងប៉ុន្តែឈុតដាក់តាមខ្លួនណា travel set ហ្នឹងខ្ញុំដាក់លក្ខខណ្ឌថាអ្នកដែលស្គាល់ខ្ញុំហៅឈ្មោះខ្ញុំទៅគឺខ្ញុំជូនសាប៊ូហ្នឹងអូនាំគ្នាចែកចឹងទៅក្មេងៗគាត់សប្បាយចិត្តគាត់ហើយក៏ដាក់ចែកជូនអ្នកចិត្តខាងបងប្អូនជុំវិញខ្លួននឹងដែរមកប្រាវអស់ចឹងទៅហើយបងប្អូនដែលជិះកាត់មុខផ្ទះហ្នឹងភាគច្រើនគឺស្គាល់ខ្ញុំហើយបាទឲ្យតែមក idol កលេចមកមើលប្រពន្ធខ្ញុំហើយនឹងម៉ែខ្ញុំវិញបាទប្រពន្ធខ្ញុំគាត់អត់ស្រួលខ្លួនបាទគាត់មករដូវចំថ្ងៃចូលឆ្នាំដល់ពេលចឹងទៅគាត់អត់ហ៊ានលេងទឹកទេបាទសុកចិត្តនៅឈោមើលកូនសុកចិត្តនៅឈោរំលេងខ្លែមសាច់ធ្វើម្ហូបមួយម៉ែខ្ញុំហ្នឹងអូត្រូវគ្នាបាទកូនភាសាម៉ែក្មេកហ្នឹងដល់ពេលលេងថ្ងៃត្រង់ដល់ល្ងាចតិចចាប់ដើមត្រជាក់ចឹងទៅនាំគ្នាងូតទឹកផ្លាស់ប្ដូរម្លាប់ពាក់ញ៉ាំអាហារពេលល្ងាចដល់ពេលញ៉ាំអាហារពេលល្ងាចចាប់ដើមដាក់ជាងក្រៅអូខេញ៉ាំចឹងទៅជុំគ្នាមកវគ្គទៀតអ្នកខ្លះត្រូវទៅលេងវត្តទៅអ្នកខ្លះអត់ក៏នៅទៅចូលលេងបៀនៅក្នុងផ្ទះទៅបើកសិនត្រជាក់ចឹងទៅសុបាយបងប្អូនអរគ្នាបាទអត់សូវបានដើរទៅណាលេងតែមុខផ្ទះនៅក្នុងផ្ទះតែមានអារម្មណ៍ថាផ្ទះខ្ញុំគឺអ៊ូអខ្លាំងមែនតើអសប្បាយមែនតើហើយអត់ភ្លេចទេបងប្អូនអរគ្នាសប្បាយប៉ុណ្ណាគឺការធ្វើបន់ជាមួយនឹងឪពុកម្ដាយសាច់ញាតិគឺខ្ញុំតែងតែព្យាយាមចង់ឲ្យឪពុកម្ដាយខ្ញុំពិសាអាហារឆ្ងាញ់ម្ហូបឆ្ងាញ់ចឹងទៅបងប្អូនខ្ញុំក៏ប្រមូលគ្នាមកបាទចូលរួមថវិកាម្នាក់តិចចឹងទៅហើយខ្ញុំក៏រៀងច្រើនជាងគេបាទខ្ញុំជូនឪពុកម្ដាយខ្ញុំ2លានរៀលជាក់ស្ដែងគឺខ្ញុំជូនច្រើនជាងនឹងហងហើយសម្រាប់ពូមីងអ៊ំអីខ្ញុំជូនម្នាក់200,000អ្នកក្មេងៗចឹងទៅខ្ញុំជូន10,000កូនក្មេងក្មួយខ្ញុំឲ្យម្នាក់50000 10,000អីចឹងណាបងប្អូនអរគ្នាបាទហើយថ្លៃទឹកថ្លៃភ្លើងចូលឆ្នាំនេះគឺខ្ញុំចំណាយទាំងអស់បាទកទឹកហូបអីគឺខ្ញុំរ៉ាប់រងទាំងអស់មកដល់កន្លែងហ្នឹងគឺខ្ញុំចង់អរគុណដល់ឧត្តមភរិយារបស់ខ្ញុំដែរនាងគឺជាកូនប្រសាជាប្អូនស្រីថ្លៃជាបងស្រីថ្លៃជាមីងដែលមានចិត្តទូលាយចេះសន្តោសនិងយល់ពីបញ្ហាគ្រួសារខាងប្តីបាទនាងបានផ្ដល់ក្តីស្រឡាញ់រាប់អានដល់សាច់ញាតិរបស់ខ្ញុំដោយមិនប្រកាន់ទេហើយខ្ញុំបើប្រពន្ធខ្ញុំមិនចិត្តទូលាយ
សិនជាប្រពន្ធខ្ញុំចិត្តងៀតថាស្អីគេលែងក្បាលខ្ញុំចោលហើយបាទដោយសារតែខ្ញុំបានចំណាយរ៉ាប់រងគ្រួសារខាងខ្ញុំនឹងច្រើនមែនតើត្បិតតែខ្ញុំជាមេគ្រួសារខ្ញុំរកចំណូលគ្រួសារធំមែនប៉ុន្តែខ្ញុំចំណាយលើគ្រួសារនឹងច្រើនប៉ុន្តែធ្វើមិនបងអើយបើប្តីជាកូនអ្នកក្រហើយបងប្អូនក៏មិនតាន់ធូរធារដល់យើងរៀងធូរធារជាងគេចឹងទៅយើងក៏មិនអាចបិទភ្នែកធ្វើមិនឃើញដែរភ្ជាប់ជាមួយវីដេអូហ្នឹងខ្ញុំចង់និយាយថាបងប្អូនអរគ្នាជីវិតខ្ញុំហត់ខ្ញុំសំពាយអាការទទួលខុសត្រូវលើគ្រួសារហ្នឹងតាំងតែពីខ្ញុំនៅរៀនបងប្អូនអរគ្នាខ្ញុំព្យាយាមអត់ទាមទារពីឪពុកម្ដាយខ្ញុំទេតាំងពីក្មេងមកគឺខ្ញុំព្យាយាមផ្ដល់ឲ្យពួកគាត់ហើយខ្ញុំយល់ខ្ញុំដឹងច្បាស់ថាពុកម្ដាយខ្ញុំក្រខ្ញុំអត់អាចទៅបខំទាមទារគាត់ឲ្យជួយខ្ញុំទេមានតែខ្ញុំខ្លួនឯងខិតខំប្រឹងប្រែងហើយខ្ញុំតែងតែយកអាហ្នឹងធ្វើជាកម្លាំងចិត្តខ្ញុំយកជាកម្លាំងចិត្តថាគ្រួសារខ្ញុំត្រូវការខ្ញុំឪពុកម្ដាយខ្ញុំត្រូវការខ្ញុំបងប្អូនខ្ញុំត្រូវការខ្ញុំអញ្ចឹងខ្ញុំត្រូវតែខិតខំប្រឹងប្រែងដើម្បីលើកស្ទួយពួកគាត់យើងស្ទួយបានប៉ុណ្ណាយកប៉ុណ្ណឹងខ្ញុំមិនអាចថាអូខ្ញុំរៀងធូរធារខ្ញុំលើកស្ទួយពួកគាត់ឲ្យធូរធារព្រោះឯការគិតរបស់គាត់ផ្សេងកើតមកពីពោះម៉ែតែមួយមែនប៉ុន្តែការគិតរបស់គាត់ផ្សេងពាក្យសម្ដីខ្លះយើងនិយាយទៅគាត់ស្ដាប់ពាក្យសម្ដីខ្លះយើងនិយាយទៅអត់ស្ដាប់អញ្ចឹងខ្ញុំតាមយថាកម្មរបស់ពួកគាត់ប៉ុន្តែអ្វីដែលខ្ញុំត្រូវបំពេញគឺខ្ញុំជួយពួកគាត់តាមលទ្ធភាពសិនបើខ្ញុំជួយឲ្យគាត់នៅតែធ្វើមិនបានអាហ្នឹងក៏តាមយថាកម្មគាត់ទៅបានន័យថាកម្មចាមកឲ្យពួកគាត់ត្រូវនៅក្រអញ្ចឹងខ្ញុំធ្វើអញ្ចឹងគឺដើម្បីបំពេញបំណងឲ្យឪពុកម្ដាយខ្ញុំគាត់សប្បាយចិត្តថាបងប្អូនខ្ញុំមានជាងគេតែខ្ញុំអត់រើសអើងបងប្អូនទេខ្ញុំនៅតែជួយជុំចែកបងប្អូនហើយចរិតខ្ញុំពីធម្មជាតិផងខ្ញុំតែងតែសន្តោសមនុស្សដែលទុនខ្សោយជាងខ្ញុំអញ្ចឹងរាល់ថ្ងៃនេះគឺខ្ញុំជួយអ្នកណាគាត់ដែលជួយខ្លួនឯងអ្នកណាដែលគាត់មិនអាចជួយខ្លួនឯងគាត់មិនផ្លាស់ប្ដូរផ្នត់គំនិតតាមអ្វីដែលខ្ញុំនិយាយខ្ញុំក៏បដ ாய் តាមយថាកម្មឲ្យគាត់ទៅតាមបុណ្យកុសលរបស់គាត់ចឹងតែអញ្ចឹងហើយសរុបមកវិញគឺថាមនុស្សម្នាក់ៗមានសម្ពាធជីវិតរៀងៗខ្លួនបងប្អូនឃើញខ្ញុំគ្រួសារខ្ញុំប្រពន្ធកូនខ្ញុំគឺមានក្តីសុខប៉ុន្តែតាមពិតខ្ញុំក៏មានសម្ពាធដែរសម្ពាធគ្រួសាររបស់ខ្ញុំដែលខ្ញុំត្រូវការថាបិទភ្នែកមិនបានណាបាទកាត់ទឹកមិនដាច់កាត់សាច់មិនបានពេលខ្លះត្រូវអន់ចិត្តឆ្លោះគ្នាមួយប្រពន្ធដែរត្រូវបញ្យល់ប្រពន្ធដែរដើម្បីឲ្យគាត់ទទួលយកនៅអ្វីដែលជាស្ថានភាពពិតហើយខ្ញុំនៅតែនិយាយពាក្យម្ដងទៀតថាបើយើងមានហូបគ្រប់គ្រាន់បបោហូហីហើយយើងចែកខ្លះទៅវាអត់ក្រយើងទេប៉ុន្តែមុននឹងឈានដល់ការជួយពួកគាត់តើខ្លួនឯងនឹងរឹងមាំសិនណាបងប្អូនអរគ្នាបើយើងអត់តន់រឹងមាំទេយើងទៅអូសដៅគេគឺយើងឡោកមិនសិនខ្លួនឯងអញ្ចឹងប្រឹងខ្លួនឯងឲ្យមាំសិនចាំជួយអ្នកដទៃអរគុណច្រើន